ត្រៀមត្រៀមកូនខ្មែរពិតជាអស្ចារ្យណាស់នៅលើពិភពលោកយើងនេះមិនមានប្រទេសណាធ្វើដូចកម្ពុជានោះទេព្រះអាទិត្យនិងរះចំកំពូលកណ្ដាលនៃប្រាសាទអង្គរវត្តនៅម៉ោង6:00កន្លះព្រឹកថ្ងៃទី22ខែកញ្ញាសវាកម្មប្រិមត្តវិលមកកាន់នេតិបរមានជាតិនិងអន្តរជាតិថ្មីថ្មីពី Channel YouTube Admin Standard ទឹកដីខេត្តសៀមរាបលោកអឹមសុករទ្ធីបូរ៉ានវិទូ នឹងជាប្រធាននាយកកថាស្ថានស្រាវជ្រាវបណ្ដុំបណ្ដាលនឹងផ្សព្វផ្សាយបានឲ្យដឹងថានាពេលវេលាម៉ោងប្រមាណ6:30នាទីព្រឹកថ្ងៃទី22ខែកញ្ញាឆ្នាំ2022នេះព្រះអាទិត្យនឹងរះចំប่าកំពូលកណ្ដាលនៃប្រាងប្រាសាទអង្គរវត្តគឺជាពេលវេលាប่าពេលថ្ងៃនិងរយៈពេលយប់មានស្មើគ្នាដែលຈະប្រតិការដល់កម្ររនេះតែងតែកើតមានឡើងពីដងតែប៉ុណ្ណោះក្នុងមួយឆ្នាំ នៅខែកញ្ញានិងខែមីនាប៉ុន្តែអាចសាធិធមិនអํานวยផលក្នុងសមបណ្ដានេះប្រហែលជាយើងមិនអាចបានឃើញព្រឹត្តិការណ៍នេះដូចរាល់ឆ្នាំនោះទេលើកពេលនេះទៅទៀតព្រឹត្តិការណ៍សមរាត្រីនៃខែកញ្ញានេះត្រូវចំពេលវេលាដឹកខ្មែរកំពង់បោះបាយបិនហើយគបជួននិងសេចក្តីមានចែងក្នុងសិលាចារឹកថ្ណល់បារាយខេ 479នាយចុងសតវតីទី9បានអនុញ្ញាតឲ្យបោះបាយបੰននៅថ្ងៃសមរាត្រីបាទនេះដែរអញ្ចឹងបងប្អូនទាំងអស់គ្នាបាទគឺអស្ចារ្យណាស់កម្ពុជារបស់យើងសរសើរដល់បុព្វកបុរៈខ្មែរបាទបុព្វកបុរៈខ្មែររបស់យើងគឺម្លឹងម៉ាត់ច្បាស់លាស់បាទចេះទាំងហោរាសាស្ត្រយុទ្ធសាស្ត្រការដឹកនាំប្រទេសគឺម៉ាសេតបាទជំនាន់មុនណាប្រិមត្តណាហើយអ្វីដែលសំខាន់នោះនៅថៃក៏មានដែរក៏ប៉ុន្តែប្រសាទនោះគឺជា ប្រាសាទរបស់ដូនតាខ្មែរអ្នកធ្វើទេគឺប្រាសាទភ្នំរូងបាទប្រាសាទភ្នំរូងនោះគឺថ្ងៃរះមកគឺចំចូលប្រឡោះប្រឡោះធ្វាប្រាសាទហ្នឹងតែម្ដងបាទនងมันមិនមែនជាស្នាដៃដូនតាថៃទេគឺជាស្នាដៃដូនតាខ្មែរដែលថៃដណ្ដើមយកទៅនៅព្រៃមត់បាទថៃគឺខមានអវ័យជារបស់ថៃទេ subset តែជារបស់ខ្មែរទេបាទនិយាយពីអាណាចក្រខ្មែរយើងគឺក្របណប់ធំនៅដំបន់បាទ អស៊ីអាគ្នេយ៍នេះចក្រភពដែលធំបំផុតគឺមាន2ខ្មែរបាទចក្រភពខ្មែរបាទនិងចក្រភពបាទភូមាបាទភូមាមភូមាធំមែនទែនណាប្រិយមិត្តណាបាទភូមាកម្ពុជាបាទគឺជាមិត្តនឹងគ្នាតាំងតែពីដូនតាយើងមកបាទនេះគឺជាការពិតហើយអ្វីដែលសំខាន់មួយទៀតភូមាគឺធ្លាប់បង្រ្កាប ਸੀਂ មហៅកាន់កាប់ ਸੀਂ មចូល100ឆ្នាំបាទជិត100ឆ្នាំ អ៊ីចឹងតើតូនតនឹងអត្ថបានព័រមីននេះបងប្អូនចូលរួមបាទចែកកម្លែកបន្តផងឃើញថាថ្ងៃរះមកគឺចំបាទកម្ពូលប្រាសាទអង្គរវត្តគឺកណ្ដាលបាទកម្ពូលប្រាសាទកណ្ដាលតែម្ដងគឺពុតជាអស្ចារ្យណាស់បាទពុតជាអស្ចារ្យណាស់ដូច្នេះបងប្អូនទាំងអស់គ្នាបាទអព័រមីនក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយសូមជម្រាបលា